ោតបំរោតមើលថ្ងៃរះនៅក្នុងបាក់ខែខោដល់សាផលែបងមកពេញចាំឡើង5 10ទៀតមកគេលើកដល់អត់ដល់ងុយអាជីពផាសអេតដែរអើថាមកមើលគេថ្ងៃរះនៅភ្នំបាក់ខែលើភ្លឺបាត់អើហត Yêu bà tao bây giờ đau mà Đau bà nữa Yêu bà đau là lấy nụ mặt hay mô Tới tới ngay đi Yêu còn quên cái đi về Hello, là ní mà đau lực nụ mặt hay nhì Một nâng Mà ta mà ớt toàn tế Tại chạy đọt em mà toàn đau là ngay đi hỏi Yên đài là bàn chụp sầy Bế đốn lột không thông đà Tiên bro sọc nê tra មានអារម្មណ៍ថាអភ័យពេលដែលបាននៅក្បែរខ្ញុំរំភើបចិត្តពេកក្រៃនាងគឺជាអ្វីអ្វីដែលខ្ញុំប្រាថ្នារាល់ពេលនឹកដល់នាងខ្ញុំតែសុំលឹងមើលព្រះច័ន្ទផ្ញើសេចក្តីស្រឡាញ់ផ្ញើស្នាមញញឹមជាមនុស្សដែលខ្ញុំស្រឡាញ់គឺជាមនុស្សស្រីដែលខ្ញុំរង់ចាំស្មោះស្ម័គ្ររាប់រយពាន់ឆ្នាំមិនប្រែទួងឡើយទួងឲ្យយើងប្រកបរាសនផងទួងត្រូវជុំនឹងមកសិនបារាយខ្វែអាឡៃនេះគេយើងអាចឆោមបារាយខ្វែបានអស់គ្នាហើយអរគុណថាទៅបារាយខ្វែនេះផុតទៅឲ្យហើយហើយឥឡូវខ្ញុំចង់មើលពីលើទៅបន្តែមើលផែមិនឃើញឯងថាដបាំងដាំឈើចិត្តអស់ហើយតែខ្លួនឯងផតផតហើយមិនចិត្តអស់ហើយតែអ្នកនរគ្នាអាចទៅលេងបារាយទៅខ្លាបានស្អាតហើយខ្លាមកយើងផុតទៅហ្មងមកកាយយើងមកអឺអឺអឺនឹងជាតែហើយអញ្ញានោះបញ្ចុកឡើងឆ្ងាញ់ចឹងឥឡូវយើងចូលទៅវិញហើយឲ្យទីទៀតយើងចូលទៅដល់ខាងក្រុមហ្នឹងក៏គេមានឲ្យប្រាសាទមើលអីមួយទៀតដែរតែអត់ដឹងស្គាល់ថាប្រាសាទអីគេខ្ញុំបោមកវិញហើយអូយគេនិយាយពីគេណាដេតតែគេនិយាយដឹកដឹកហ្នឹងណាអូបាក់ស័យចាំក្រុងអឺនោះស័យចាំក្រុងមកតើមើលនៅក្នុងរឿងអបស័យចាំក្រុងឥឡូវណែប្រាសាទផ្ទាល់ហើយយើងបានមើលបើពីក្នុងបាក់ខែងទៅហ៎ស័យចាំក្រុងអូរៀងដូចកោះគេគ្រាន់តែវាមាននៅលើនេះគេខ្ពស់